ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុណ្យដែលយើងធ្វើហើយរមែងនាំឲ្យយើងសบายចិត្តទាំងលោកនេះនិងលោកខាងមុខដូចយ៉ាងនុនតិយបាសោអតិមាទេរីរេក្នុងពិភពបុណ្យឆ្លងសម្ពុទ្ធកតក្តីសាលាឆាន់ក្តីព្រះវិហារក្តីគឺព្រះអង្គសម្ដែងរឿងហ្នឹងនុនតិយបាសោគាត់នៅស្រុកមនុស្សទេ ប៉ុន្តែវិមានប្រាសាទនឹងរមែងផុសនៅឋានទេវតារងចាំគាត់ដោយដឹងរឿងរ៉ាវនឹងដោយសារលោកម្ចាស់មហាមុកលីននោះលោកទៅទស្សនៈកិច្ចនៅឋានតាវតੰ្ងឋានទេវតានឹងក៏ឃើញវិមានប្រាសាទនឹងផុសទៅមាននាងទេពអប្សរហើហោមរងចាំទៅក៏លោកម្ចាស់មហាមុកលីននឹងសួរថាវិមានប្រាសាទ ដល់ស្រស់ត្រកាលស្គមស្កៃនឹងបោះអ្នកណាគេបាននៀងនៀងថាបោះននរជាបាសក់ហើយចោះននរជាបាសក់នៅឯណាថានៅស្រុកមនុស្សនៅឡាយទីមតងាប់ផងហ្នឹងតែដោយអំណាចបុណ្យដែលបាសក់ក៏សាងសេនាសនៈទីនៅព្រៃអិសិបតនៈមេកတိវណ្ណថ្លៃព្រះសង្ឃមានពពុទ្ធជាអធិបតីនឹងគ្រាន់តែជ្រូចទឹកជ្រូចដែលហៅថាតេកខណោតុនឹងស្រាប់តែវាមានប្រាសាទហ្នឹងផុសរងចាំនៅឋាន ទេវតារួចទៅបានមុកលៀនលោកម្ចាស់មហាមុកលៀនលោកមុនមកស្រុកមនុស្សវិញពពុះទេវតានឹងផ្ដាំថាលោកម្ចាស់បើលោកម្ចាស់ទៅស្រុកមនុស្សវិញកណាសូមផ្ដាំទៅនុនតយៈបាសោកផងឲ្យកូននឹងទម្លីឆ្នាំដីទៅមកយោឆ្នាំមេនេះវិញមកគេថាយើងនឹងឆ្នាំដីញោមឆ្នាំដីនឹងលះនឹងពុកភុយណា គេឲ្យយើងទៅយោឆ្នាំមាសហើយវាល្អជាងឆ្នាំដីមាសនឹងដីណាល្អជាងញោមមាសបើណឲ្យទំលាឆ្នាំដីស្អែកទំលាអីនឹងខ្លាចងប់ស្ឹងអីរកអាត្មាក៏ខ្លាចងប់ដែររងថ្ងៃបើមិនខ្លាចងប់ជីឡានមិនដាក់ខ្សែក្បាត់ទេមែនទេញោមអញ្ចឹងមានន័យថាម៉េចមានន័យថាប៉ុនហ្នឹងពេលដែលលោកម្ចាស់មហាមករានមកពីឋានទេវតាមកស្រុកមនុស្សវិញជួបព្រះសម្មាសម្ពុទ្ធ ដែលលឹករឿងរាវទាំងអស់ហ្នឹងទៅបានព្រះសមាសម្ពុតសំដែងថាប៉ុនណារមែងធ្វើឲ្យអ្នកធ្វើឲ្យនឹងឯងរមែងបានរីករាយក្នុងលោកទាំងពីរគឺលោកនេះផងនិងលោកខាងមុខផងដូច្នោះសូមអញ្ញាតញោមបានរីករាយសុខចិត្តទាំងក្នុងលោកនេះហើយទាំងលោកខាងមុខសូមអដមោតនី